នៅទីបំផុតគ្មានឡើយការលើកឡើងពីកោះតៃវ៉ាន់នៅក្នុងខ្លឹមសារនៃសេចក្តីថ្លែងការណ៍រួមជាផ្លូវការបិទបញ្ចប់វេទិកាទី53នៃក្រុមប្រទេសកោះប៉ាស៊ីហ្វិកនៅថ្ងៃទី31សីហារដ្ឋាភិបាលតៃវ៉ាន់បានប្រតិកម្មភ្លាមដោយបានចោទថាចិនគឺជាអ្នកបានសម្លុតក្រុមប្រទេសកោះប៉ាស៊ីហ្វិកទាំង18ឲ្យលុបតៃវ៉ាន់ចេញពីសេចក្តីថ្លែងការណ៍រួមនេះសូមបញ្ជាក់ថាកាលពីថ្ងៃសុក្រទី30សីហានៅក្នុងខ្លឹមសារនៃអត្ថបទព្រៀងនៃសេចក្តីថ្លែងការណ៍រួមក្រុមប្រទេសកូនកោះក្នុងមហាសាគរប៉ាស៊ីហ្វិកបានសរសេរយ៉ាងច្បាស់ច្បាស់ថាគេសូមប្រកាសបន្តអនុវត្តកិច្ចព្រមព្រៀងសហប្រតិបត្តិការនិងអភិវឌ្ឍជាមួយកោះតៃវ៉ាន់ដែលប្រទេសពួកគេបានចុះហត្ថលេខាជាមួយកាលពីឆ្នាំ1992ជាខ្លឹមសារដែលបានច្រានចោលនៅការទៀមទារបស់ភាគីចិនដែលបានបង្ខំឲ្យប្រទេសកោះប៉ាស៊ីហ្វិកទាំងអស់ត្រូវតែផ្ដាច់ទំនាក់ទំនងជាមួយកោះតៃវ៉ាន់លោកស៊ានពូតំណាងរដ្ឋាភិបាលចិនដែលមានវត្តមាននៅក្នុងវេទិកាបានច្រឡោតខឹងនិងបានអះអាងប្រាប់ទៅអ្នកកាសែតថាពិតជាមានបញ្ហាភ័ន្តច្រឡំធ្ងន់ធ្ងរអ្វីម្យ៉ាងហើយព្រោះថាពាក្យតៃវ៉ាន់មិនអាចឲ្យមានឡើយនៅក្នុងសេចក្តីថ្លែងការណ៍រួមចុងក្រោយតំណាងរដ្ឋាភិបាលចិនរូបនេះបានបន្ថែមថាប្រទេសកូនកោះប៉ាស៊ីហ្វិកត្រូវតែកែចេញជាបន្ទាន់លោកស៊ានពូបានបញ្ជាក់ទៀតថាលោកបានតាក់ទងទៅកាន់លោកអគ្គលេខាធិការវេទិកាកោះប៉ាស៊ីហ្វិកដើម្បីសុំការបំភ្លឺអំពីបញ្ហានេះមួយយប់រំលងផុតនៅព្រឹកថ្ងៃសៅរ៍ទី31សីហាអត្ថបទនៃសេចក្តីថ្លែងការណ៍រួមជាផ្លូវការត្រូវបានបង្ហាញជាសាធារណៈហើយដូចអ្វីដែលចិនបានទាមទារគឺថាកថាខណ្ឌដែលនិយាយអំពីទំនាក់ទំនងជាមួយកោះតៃវ៉ាន់ត្រូវបានគេលុបចោលពិតមែនវេទិកាកោះប៉ាស៊ីហ្វិកមិនបានផ្ដល់ការពន្យល់អ្វីទាំងអស់ចំណែកភាគីរដ្ឋាភិបាលចិនក៏ស្ងាត់មាត់មិនឆ្លើយបំភ្លឺអ្វីដែរប្រតិកម្មតែពីខាងតៃវ៉ាន់ដែលបានលើកឡើងថាក្រុមប្រទេសកោះប៉ាស៊ីហ្វិកបានចាញ់សម្លុតចិនយ៉ាងណាក៏ដោយរដ្ឋមន្ត្រីក្រសួងការបរទេសតៃវ៉ាន់បាននិយាយនៅក្នុងន័យកាត់បន្ថយបញ្ហាថាសេចក្តីថ្លែងការណ៍រួមនៃវេទិកាកោះប៉ាស៊ីហ្វិកគឺជាការស្រុះស្រួលរកមតិរួមរវាងប្រទេសសមាជិកទាំង18ដោយយកផ្លូវសន្តិភាពក្នុងស្មារតីពហុភាគីរដ្ឋមន្ត្រីតៃវ៉ាន់អះអាងទៀតថាទោះជាយ៉ាងណាក្តីសេចក្តីថ្លែងការណ៍រួមនេះនឹងមិនមកប៉ះពាល់ដល់លក្ខន្តិកៈនិងវត្តមានរបស់កោះតៃវ៉ាន់នៅក្នុងវេទិកាកោះប៉ាស៊ីហ្វិកឡើយហើយក៏មិនអាចមករារាំងតៃវ៉ាន់មិនឲ្យចូលរួមប្រជុំវេទិកានេះទៅថ្ងៃអនាគតដែរគួររំលឹកថាជាយូរមកហើយបណ្ដាប្រទេសកូនកោះក្នុងមហាសមុទ្រប៉ាស៊ីហ្វិកមានទំនាក់ទំនងល្អជាមួយតៃវ៉ាន់ប៉ុន្តែចាប់ពីឆ្នាំ2019មកកោះសាឡូមុនកោះគីរីបាទីនិងកោះណូរូជាដើមបានផ្លាស់ចិត្តចោលតៃវ៉ាន់ទៅស្រវ៉ាចិនលែងទទួលស្គាល់កោះតៃវ៉ាន់តទៅទៀតបច្ចុប្បន្ននេះកោះប៉ាឡូសកោះម៉ាកសាលនិងកោះទូវ៉ាលូជាដើមនៅតែបន្តមានទំនាក់ទំនងជាមួយតៃវ៉ាន់តែបានអះអាងថាបានទទួលសម្ពាធខ្លាំងណាស់ពីសំណាក់ចិន។